SDJ ជាឆានែលមួយផ្សព្វផ្សាយនៅចំណេះដឹងសេដ្ឋកិច្ចនិងកសិកម្មបាទសួស្តីបងប្អូនបាទថ្ងៃនេះយើងនឹងធ្វើការសិក្សាមេរៀនសេដ្ឋកិច្ចជំពូកទី1ដែលមានចំណងជើងថាការស្វែងយល់ពីទីផ្សារនៅក្នុងចំពុកនេះដែរយើងនឹងសិក្សាលម្អិតពាក់ព័ន្ធទៅនឹងពាក្យថាបញ្ញត្តិនៃទីផ្សារសារៈសំខាន់នៃក្របខ័ណ្ឌទីផ្សារទីផ្សារនឹងការកាត់ចំណាយទីផ្សារអរិយាប័ត្ររបស់អ្នកប្រើប្រាស់ផលិតផលនឹងការកំណត់ថ្លៃនៃផលិតផលបាទក្រោយពីបានសិក្សាចប់នៃចំពុកនេះបាទយើងនឹងអាចរំពឹងថានឹងអាចបកស្រាយបាននៅបញ្ញត្តិមួយចំនួននៅខាងលើនេះបាទតទៅនេះយើងនឹងចូលមេរៀនទី1បាទសារៈសំខាន់នៃក្របខ័ណ្ឌទីផ្សារវត្ថុបំណងនៃមេរៀនបាទអញ្ចឹងយើងរៀនមេរៀនមួយមួយគឺយើងត្រូវតែស្វែងយល់អំពីវត្ថុបំណងនៃមេរៀននៅពេលដែលយើងរៀនចប់មេរៀនមួយតើយើងត្រូវចេះអ្វីខ្លះអញ្ចឹងខ្ញុំធំសូមធ្វើការបង្ហាញពាក្យប៉ុន្តែនឹងគោលបំណងឬក៏គោលដៅនៃមេរៀននៅពេលដែលយើងរៀនចប់តើយើងត្រូវចេះអ្វីបាទចំណុចសំខាន់ទី1គឺបង្ហាញអំពីសញ្ញាណសំខាន់សំខាន់នៃសកម្មភាពទីផ្សារទី2រៀបរាប់សកម្មភាពទីផ្សារបឋមទី3រៀបរាប់មុខងារសកម្មភាពទីផ្សារទី4បង្ហាញធាតុសំខាន់សំខាន់នៃគោលគំនិតសកម្មភាពទីផ្សារទី5បង្ហាញការវិវត្តនៃសកម្មភាពទីផ្សារទី6បកស្រាយយុទ្ធសាស្ត្រសកម្មភាពទីផ្សារទី7កំណត់បានអរិយាប័ត្រត្រឹមត្រូវនៅចំពោះមុខការផ្សាយពាណិជ្ជកម្មរបស់អ្នកលក់យើងចូលដល់ចំណុចទី1យើងសិក្សាសញ្ញាណសំខាន់សំខាន់នៃសកម្មភាពទីផ្សារបានយើងអាចមើលទៅលើរូបភាពបានរូបភាពទី1គឺនិយាយអំពីគោលដៅនៃសកម្មភាពទីផ្សារបាទគោលដៅនៃការធ្វើសកម្មភាពទីផ្សារគឺការទទួលបាននៅប្រាក់ចំណូលប្រាក់ចំណេញបាទគឺលុយតែនិយាយឲ្យចំទៅគឺលុយចំណេញតែម្ដងបាទចំណុចមួយទៀតគឺការលក់ទំនិញគឺទៅទៅតាមតម្រូវការរបស់អតិថិជនបន្តិចយើងឲ្យនិយមន័យខ្លះខ្លះពាក់ព័ន្ធទៅនឹងសកម្មភាពទីផ្សារណាសកម្មភាពទីផ្សារគឺជាសកម្មភាពក្នុងសង្គមដែលបុគ្គលនឹងក្រុមមនុស្សទាំងឡាយទទួលបាននៅអ្វីៗដែលគេចង់បាននឹងត្រូវការតាមរយៈការបង្កើតឡើងនៅការដោះដូរសួរថាតើអ្វីខ្លះដែលអាចលក់បានបាទអ្វីខ្លះទៅអាចលក់បានបាទការពិតណាស់អ្វីៗស្ទើរតែទាំងអស់សុទ្ធតែអាចលក់បានឲ្យតែមនុស្សត្រូវការនឹងចូលចិត្តក្នុងក្របខ័ណ្ឌទីផ្សារអ្វីៗទាំងអស់ត្រូវបានផ្ដល់ដើម្បីបំពេញតម្រូវការនិងចំណង់ចំណូលចិត្តរបស់អតិថិជននោះគឺជាផលិតផលផលិតផលអាចជាទំនិញគុណិតឬក៏សេវាកម្មទំនិញជាផលិតផលរូបិយរីឯគុណិតឬសេវាកម្មជាប្រភេទផលិតផលអរូបិយបាទសំណួរមួយទៀតគេសួរថាសកម្មភាពទីផ្សារជាអ្វីនិយមន័យសកម្មភាពទីផ្សារបាទសកម្មភាពទីផ្សារគឺជាសកម្មភាពទាំងឡាយណាដែលស្ដែងឡើងដោយបុគ្គលអង្គភាពអាជីវកម្មឬអង្គភាពមិនយកប្រាក់ចំណេញដើម្បីបំពេញតម្រូវការនិងចំណង់ចំណូលចិត្តរបស់អតិថិជនតាមរយៈការដោះដូរទៅវិញទៅមកដោយសេរីនៅអ្វីដែលមានប្រយោជន៍និងមានតម្លៃមនុស្សជាច្រើនរួមទាំងអ្នកគ្រប់គ្រងអាជីវកម្មមួយចំនួនបានយល់ថាសកម្មភាពទីផ្សារមានន័យថាជាការលក់ឬជាការផ្សាយពាណិជ្ជកម្មការយល់បែបនេះគឺវាមិនខុសទេពីព្រោះសកម្មភាពទាំងនោះគឺជាផ្នែកមួយនៃសកម្មភាពទីផ្សារពោលគឺសកម្មភាពទីផ្សារមានន័យហួសពីការលក់និងការផ្សាយពាណិជ្ជកម្មគោលដៅនៃការធ្វើសកម្មភាពទីផ្សារសកម្មភាពទីផ្សារមានគោលដៅធ្វើយ៉ាងណាឲ្យមានការលក់ទំនិញគុណិតឬសេវាកម្មឲ្យបានច្រើនបំផុតនិងទទួលបានប្រាក់ចំណេញជាអតិបរមាដើម្បីសម្រេចគោលដៅនេះអ្នកបម្រើសកម្មភាពទីផ្សារត្រូវស្គាល់អំពីចរិតលក្ខណៈនិងតម្រូវការរបស់អតិថិជនឲ្យបានច្បាស់ដើម្បីរៀបចំផលិតផលឬសេវាទាំងអស់នោះឲ្យត្រូវទៅតាមសេចក្តីត្រូវការ
និងការតម្រូវការសេចក្តីត្រូវការនិងចំណង់ចំណូលចិត្តរបស់អ្នកទាំងនោះដែលផ្អែកទៅលើគោលដៅនេះការពន្យល់សកម្មភាពទីផ្សារមានដូចខាងក្រោមនេះណាសកម្មភាពទីផ្សារគឺជាដំណើរនៃការគ្រប់គ្រងតែទទួលខុសត្រូវក្នុងការកំណត់ការប្រមាលមើលនិងការបំពេញតម្រូវការអតិថិជនដោយទទួលបានមកវិញនៅប្រាក់ចំណេញសកម្មភាពទីផ្សាររួមមានគ្រប់សកម្មភាពរបស់បុគ្គលឬអង្គភាពដែលធ្វើការសម្របសម្រួលនិងបំពេញយ៉ាងទន់ចិត្តរាល់ទំនាក់ទំនងដោះដូរដោយឆ្លងកាត់នៃការផលិតការចែកចាយការផ្សព្វផ្សាយការកំណត់ថ្លៃទំនិញសេវាកម្មនិងគំនិតក្នុងបរិបទអាជីវកម្មដែលមានការប្រែប្រួលឥតឈប់ឈរបាទយើងសិក្សានៅចំណុចទី2និយាយអំពីសកម្មភាពទីផ្សារបឋមណាសកម្មភាពទីផ្សារបឋមអតិថិជនទិញផលិតផលមួយដោយសារគេគិតឃើញថាផលិតផលនោះនឹងបំពេញតម្រូវការណាមួយរបស់ពួកគេពោលគឺវានឹងផ្ដល់ផលប្រយោជន៍ណាមួយដល់គេណាសកម្មភាពទីផ្សារបឋមគឺជាសកម្មភាពសិក្សាស្រាវជ្រាវទីផ្សារដើម្បីរកឲ្យឃើញនៅទំនាក់ទំនងរវាងតម្រូវការរបស់អតិថិជននិងផលប្រយោជន៍ផ្សេងៗដែលត្រូវបង្កើតឲ្យមានលើផលិតផលនីមួយៗនោះជាទូទៅផលិតផលមួយត្រូវការការផ្សារភ្ជាប់ទៅនឹងផលប្រយោជន៍ច្រើនប្រភេទដើម្បីឲ្យតម្លៃរបស់វានឹងកើនឡើងផលប្រយោជន៍ទាំងអស់នោះយើងអាចឧទាហរណ៍បានណាបាទទី1គឺផលប្រយោជន៍ប្រើប្រាស់បាទផលប្រយោជន៍ប្រើប្រាស់ជាតម្លៃប្រើប្រាស់នៃផលិតផលមួយគឺជាអនុភាពរបស់ផលិតផលនោះសម្រាប់បំពេញនៅតម្រូវការរបស់មនុស្សបានមានលក្ខណៈងាយស្រួលប្រើប្រាស់បាទប្រើប្រាស់ទៅទទួលបានអត្ថប្រយោជន៍ត្រឡប់ទៅអតិថិជនវិញបាទអញ្ចឹងផលប្រយោជន៍ប្រើប្រាស់នេះគឺវាមានសារៈសំខាន់ណាបាទការទិញរបស់អតិថិជនគឺគេគិតអំពីផលប្រយោជន៍នៃការប្រើប្រាស់បាទងាយស្រួលភាពងាយស្រួលអញ្ចឹងទៅណាបាទទី2គឺផលប្រយោជន៍ទម្រង់បាទជាលក្ខណៈនៃរូបរាងរូបសាស្ត្រនៃផលិតផលដែលអាចទាក់ទាញចំណាប់អារម្មណ៍របស់អតិថិជនបានការកែប្រែទម្រង់ឲ្យល្អជាងមុនអាចធ្វើឲ្យផលិតផលនឹងមានសោភ័ណភាពថ្មីបាទវាមានការទាក់ទាញបាទទី3គឺផលប្រយោជន៍ទីកន្លែងកាត់ឡើងនៅពេលដែលផលិតផលឬក៏សេវាកម្មស្ថិតនៅលើទីផ្សារដែលកំពុងមានសក្តានុពលចំពោះអតិថិជនពោលគឺនៅពេលដែលផលិតផលទៅដល់ទីកន្លែងដែលគេស្រស់នៅណានៅពេលនោះគឺតម្លៃផលិតផលត្រូវបានបន្ថែមបាទចង់និយាយចំណុចនេះចង់និយាយសម្ដៅទៅដល់ការដាក់តាំងលក់ឬក៏ការដឹកជញ្ជូនការចែកចាយផលិតផលនឹងទៅដល់ទីតំបន់ដែលមនុស្សត្រូវការបាទពេលនោះហើយធ្វើឲ្យផលិតផលនឹងមានតម្លៃកាន់តែខ្ពស់ណាទី4គឺផលប្រយោជន៍ពេលវេលាបាទផលប្រយោជន៍ពេលវេលានេះគឺធ្វើឲ្យផលិតផលនឹងមានតម្លៃកាន់តែប្រសើរឡើងដែរនៅពេលដែលយើងផលិតផលឡើងចំពេលដែលអតិថិជនត្រូវការទី5ផលប្រយោជន៍ព័ត៌មានបាទកាត់ឡើងនៅពេលដែលអតិថិជនទទួលបានព័ត៌មានអំពីទីកន្លែងដែលមានផលិតផលដែលគេត្រូវការផលប្រយោជន៍រូបារម្ភទី6ណាផលប្រយោជន៍រូបារម្ភនៅកាត់មានក្រោយពេលដែលអតិថិជនបានឃើញបានឮអំពីផលិតផលដែលគេត្រូវការផលប្រយោជន៍រូបារម្ភកើតពីការរំភើបចិត្តរបស់អតិថិជនជាពិសេសនៅពេលដែលពួកគេនឹងបានជាប់ចិត្តដិតអារម្មណ៍ទៅលើផលិតផលណាមួយឬក៏ផ្លាកសញ្ញាបាទដែលមានភាពល្បីរន្ទឺណាបាទផលប្រយោជន៍រូបារម្ភនោះគឺនិយាយសំដៅទៅលើការបង្កើតនៅ brand name ឬក៏ logo ទៅលើផលិតផលមួយបាទហៅថារបស់ brand ហ្នឹងបាទបាទយើងមើលឃើញជាក់ស្ដែងស្រាប់នាពេលបច្ចុប្បន្នគឺរបស់របរទំនិញផលិតផលដែលមាន brand ល្បីល្បីគឺផលិតផលនឹងលក់បានថ្លៃហើយលក់ដាច់បានច្រើនអាចទាក់ទាញចំណាប់អារម្មណ៍របស់អតិថិជនបានកាន់តែច្រើនទី7ផលប្រយោជន៍កម្មសិទ្ធិកាត់ឡើងនៅពេលដែលអតិថិជនពេញចិត្តក្នុងការផ្ទេរនូវផលិតផលមកជាកម្មសិទ្ធិរបស់ខ្លួនតាមរយៈការផ្ដោះប្ដូរទំនិញជាមួយនឹងប្រកាសឬជាមួយនឹងទ្រព្យធនផ្សេងៗដើម្បីបានធ្វើជាម្ចាស់កម្មសិទ្ធិលើផលិតផលដែល
គេត្រូវការកន្លែងទៅនេះចង់និយាយពាក់ព័ន្ធទៅនឹងការរបៀបនៃការផ្ទេរសិទ្ធិឬក៏របៀបនៃការទូទាត់នឹងមានភាពងាយស្រួលធ្វើឲ្យអតិថិជននឹងមានចំណង់ចំណូលចិត្តនិងមានចំណាប់អារម្មណ៍ចង់ធ្វើការដោះដូរទិញបាទយកទៅប្រើប្រាស់បាទបាទនិយាយរួមគឺទាក់ទងទៅនឹងការផ្ទេរសិទ្ធិវាមានលក្ខណៈងាយស្រួលសាមញ្ញបាទមិនសាមញ្ញបាទនិយាយសរុបជារួមណាផលប្រយោជន៍ចំនួន7ទាំងអស់នេះគឺអាចធ្វើឲ្យផលិតផលមួយមានតម្លៃកាន់តែខ្ពស់ជាងខ្ញុំសរុបមកវិញផលដើម្បីឲ្យផលិតផលមួយណាដើម្បីឲ្យផលិតផលមួយមានតម្លៃកាន់តែខ្ពស់ទាក់ទាញចំណាប់អារម្មណ៍អតិថិជនបានកាន់តែច្រើនគឺរួមមានផលប្រយោជន៍ប្រើប្រាស់ផលប្រយោជន៍ទម្រង់ផលប្រយោជន៍ទីកន្លែងផលប្រយោជន៍ពេលវេលាផលប្រយោជន៍ព័ត៌មានផលប្រយោជន៍រូបអារម្មណ៍និងផលប្រយោជន៍កម្មសិទ្ធិបាទស្វាគមន៍ជាថ្មីមកកាន់ការសិក្សាស្វែងយល់អំពីសារៈសំខាន់នៃក្របខណ្ឌទីផ្សារបាទចំណុចទី3យើងនឹងសិក្សាលម្អិតពាក់ព័ន្ធទៅនឹងមុខងាររបស់សកម្មភាពទីផ្សារមុខងាររបស់សកម្មភាពទីផ្សារមាន5បាទទី1គឺមុខងារដោះដូរបាទនិយាយពាក់ព័ន្ធទៅនឹងការទិញការលក់ទី2និយាយពាក់ព័ន្ធទៅនឹងមុខងារចែកចាយបាទនិយាយពាក់សំដៅទៅដល់ការបែងចែកការដឹកជញ្ជូនការស្តុកទុកផលិតផលទី3មុខងារសម្របសម្រួលបាននិយាយសំដៅទៅដល់ការបាទរបៀបរបបនៃការទិញលក់ការទូទាត់បាទការទូទាត់បាទការផ្ដល់ហិរញ្ញវត្ថុការសម្របសម្រួលលំអិតសម្រាប់ការដោះដូរចុងក្រោយបាទការរៀបចំសម្របសម្រួលអនុទានការប្រគល់ប្រាក់ទំនិញជាដើមការទទួលយកភាពប្រថុយប្រឋានពោលគឺទទួលយកនៅកំហាត់បង់ចំពោះផលិតផលដែលគេមិនត្រូវការឬទទួលយកការចំណាយក្នុងការរក្សាទំនិញរហូតដល់ពេលមានតម្រូវការចាប់ផ្ដល់សេវាផ្សេងៗបន្ថែមឲ្យត្រូវទៅតាមតម្រូវការរបស់អតិថិជនការកំណត់កម្រិតថ្លៃដែលអាចទទួលយកបានទៅលើទីផ្សារការបំពេញសេវាកម្មមុនពេលប្រគល់ទំនិញនិងក្រោយពេលប្រគល់ទំនិញការកំណត់បរិមាណនិងគុណភាពនៃផលិតផលមុខងារទី4និយាយទាក់ទងទៅនឹងមុខងារប្រមូលព័ត៌មានអំពីទីផ្សារការប្រមូលព័ត៌មានពីអ្នកលក់និងអ្នកទិញអំពីគុណភាពបរិមាណនៃផលិតផលដែលគេអាចទិញឬលក់និងភាពដែលគេអាចទុកចិត្តបានលើផលិតផលនោះទី5មុខងារឆ្លើយតបទៅនឹងតម្រូវការរបស់សង្គមសកម្មភាពទីផ្សារមានមុខងារប្រមានមុខងារផ្គត់ផ្គង់តម្រូវការរបស់អតិថិជនដើម្បីបំពេញមុខងារនេះបានគេត្រូវប្រមូលព័ត៌មានអំពីចរិតលក្ខណៈនិងចំណង់ចំណូលចិត្តរបស់អតិថិជនបើសរុបរួមមកមុខងាររបស់សកម្មភាពទីផ្សារគឺមាន5មុខងារដោះដូរមុខងារចែកចាយមុខងារសម្របសម្រួលមុខងារប្រមូលព័ត៌មានអំពីទីផ្សារមុខងារឆ្លើយតបទៅនឹងតម្រូវការរបស់សង្គម